បាទខ្ញុំសួរទៅដល់ប្រិយមិត្តអ្នកស្នេហាវិស័យកីឡាប្រដាល់គុណខ្មែរជាពិសេសអ្នកដែលនិយមតាមដានកម្មវិធីគុណខ្មែរ Super Fight នៃការប្រកួតថ្នាក់របស់យើងបានឈានចូលមកដល់វគ្គពិសេសហើយហើយក៏វគ្គកាន់តែជក់ចិត្តនិងវគ្គកាន់តែរំខានដែរគឺវគ្គពាក់កណ្ដាលបាច់ព្រាត់នៃការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពីរប្រភេទទម្ងន់ផ្សេងគ្នានិងដណ្ដើមម៉ូតូ2គ្រឿងបាទថាប្រភេទគីឡូ45ម៉ូតូ1គ្រឿងនិងប្រភេទគីឡូឯ45ឯប្រភេទគីឡូ48ម៉ូតូ1គ្រឿងនិងប្រភេទគីឡូ51ម៉ូតូ1គ្រឿងបាទអញ្ចឹងមានរហូតដល់2គ្រឿងបាទ2 Boost Strong ហើយនិងខ្សែក្រវ៉ាត់50 Super Fight ដែលរៀបចំជូនថ្នាក់របស់យើងរួមទាំងប្រាក់លានផងដែរយើងចូលមកដល់វគ្គកាន់តែពិសេសអ្នកទាំងពីរនេះជឿជាក់ដល់បងប្អូនអត់តន់ចង់ឲ្យជួបវគ្គហ្នឹងឯងប៉ុន្តែធ្វើម៉េចបាននិស័យទៅតែបានជួបគ្នាហើយគឺនៅវគ្គពាក់កណ្ដាលបាច់ព្រាត់អ្នកដែលចាញ់គឺធ្លាក់អ្នកដែលឈ្នះគឺឡើងទៅកាន់វគ្គបន្តហើយមានប្រាក់រង្វាន់ហ្នឹងគឺថា3លាននៅក្នុងដៃបាទច្រើនទេ3លានសម្រាប់តានេះសំពៅច្រើនណាស់បាទអឺឥឡូវយើងមកជួបអ្នកទាំងពីរដែលត្រូវប្រកួតប្រជែងគ្នាក្នុងនោះគឺមាន4អ្នកនៅវគ្គពាក់កណ្ដាលបាច់ព្រាត់គឺមានខេមរៈមានសំពៅមានសៀវឡាហើយនឹងរទ្ធិវិរៈបាទអ្នកទាំង4នេះយកតង់ដឹងថាតើអ្នកណាគេនឹងត្រូវប៉ះគ្នានៅវគ្គបាច់ព្រាត់ដើមខ្សែក្រវ៉ាត់និងម៉ូតូពី Boost Strong ទេឥឡូវយើងទៅជួបសំពៅមុនបាទកូនសិស្សលោកគ្រូកំឡុងបាយហាសនាមបាទមិនដែរសំពៅមកត្រជាក់នេះសុខទុក្ខមិនដែរសុខទុក្ខធម្មតាបងធម្មតាណាការបកខាត់ខ្លាំងជាងមុននេះមកដល់វគ្គកាលពីថ្ងៃនេះការបកខាត់ខ្លាំងបងពេញមែនអត់អឺឆ្លងកាត់ដូចជាពីរប្រកួតហើយទៅហ៎បាទពីរប្រកួតហើយណាមើលប្រកួតមួយណាដែលពិបាកជាងគេសម្រាប់ពួកនេះប្រកួតលើកទី2បងប្រកួតលើកទី2មិនដែរបានពិបាកកាត់អាវុធកាត់ចេញលឿនហើយអឺ1212ហត1212កាត់ចង្វាក់យ៉ាងហូតណាប៉ុន្តែបែរថាបញ្ចប់ការប្រកួតទី2នេះហើយដឹងចំណុចខ្សោយខ្លួនឯងច្រើនណាបាទដឹងច្រើនបានកែបានកុនហើយណាបាទមានត្រូវមាត់លោកគ្រូកំឡុងបាយទេបាទត្រូវបានប្រាប់ខ្លះខ្លះដែរខ្លះខ្លះដែរអឺក្នុងការប្រកួតនេះបើតាមស្ថាបនិក55 Super Fight គាត់បាននិយាយហើយដែលថាចង់ឲ្យកីឡាកររបស់យើងមានថាទឹកចិត្តក៏ដូចជាទទួលបានប្រាក់ឧបត្ថម្ភបន្ថែមទៀតអញ្ចឹងយើងក៏មានការប្រកួតតាមយកលេខ3ដូចគ្នាបាទសម្រាប់សំពៅគាត់ថាចង់យកលេខ3ឬក៏ចង់ចង់យកលេខ1បាទយកលេខ1មកមើលមើលបើម៉ូតូ Boost Strong នៅក្លឹបដូចមានមានអ្នកគេជិះមួយហើយមានបាត់មានសម្បត្តិហ៎ជិះមួយឃើញស្រឡាញ់ហ៎ស្រឡាញ់បានឡើងជិះសាក់នៅបានឡើងជិះសាក់ចៃគាត់ថាយកទៅឲ្យបាន2នៅក្លឹបហ៎បាទគិតបងនៅក្លឹបគូផាន់ឡាន Boost Strong ក៏មានម៉ូតូ Boost Strong ក៏មានឥឡូវសំពៅថាចង់បានមួយទៀតមានកន្លែងទុកអត់មានមានកន្លែងទុកហ៎អត់អីទេណាតែប៉ុន្តែត្រូវឆ្លងកាត់វគ្គនេះសិនបាទអឺយើងអត់តន់និយាយថាពីរអ្នកទៀតខាងណាឯងឥឡូវក្នុងចិត្តមានគិតអត់ថាដល់វគ្គនេះចង់ជួបអ្នកណាគេក្នុងចំណោមអ្នកទាំង3មានសៀវឡាមានវីរៈហើយនិងមានខេមរៈអាហ្នឹងចង់ជួបមួយណាក៏បានបងស្រាច់លើប៉ះឆ្នោតចាប់ឆ្នោតប៉ះមួយណាខ្ញុំវាយមួយណាវាយមួយហ្នឹងបាទឥឡូវបើមកជួបខេមរៈមានគិតជិតហ្នឹងបាត់ប៉ះខេមរៈហ្នឹងមកយីមានគិតទេបានឡដាច់គេឡដាច់គេណែឥឡូវបានមកប៉ះខេមរៈមិនដែរយល់ឃើញគេមិនដែរក៏ល្អក៏ល្អតែមើលខេមរៈដូចយើងធំយើងសំពៅដែរណែខ្ញុំជឿមិនអត់បញ្ហាដែរអត់បញ្ហាបញ្ហាហើយសំពៅដូចដឹងស្រាប់ឯកីឡាករមិនទៅថយហ្មងណែហើយក្លឹបពូហាន់នេះដឹងដូចមានកម្លាំងបាយមិនដែរបាយបាច់ហ៎បាទគេពីនោះដូចដាវបុកលោតប៉ុន្តែចូលមកដល់នេះកាន់តែប្រយ័ត្នខ្លាំងបាទប្រយ័ត្នខ្លាំងបងអត់ត្រៀមពេញខ្លាំងបាទពេញគ្រប់ខ្លាំងអ្វីដែលជាចំណុចខ្លាំងរបស់ខេមរៈដែលយើងចាប់ជាប់កាត់ល្អក្បាច់ល្អក្បាច់ដែរអីចាស់បាទប៉ះអ្នកក្បាច់លើនេះប៉ះអ្នកក្បាច់នឹងប៉ះអ្នកបុកវាយមួយណាបបាក់វាយជាងកាត់បុកបបាក់វាយជាងបុកបបាក់ជាងចាស់ចូលក្បាច់ចឹងចូលពេញអញ្ចឹងចូលពេលឡងមានអីផ្ដាំទៅខេមរៈដែរគេនៅចិត្តនេះដាំមានអីផ្ដាំមានតែឲ្យកាត់ធ្វើអស់ពីសមត្ថភាពដល់វាសំខាន់ទេណាបាទអរគុណច្រើនសំពៅពេជ្រសំពៅយើងទៅពឹងសប៉ាណាចូលមកដល់ខេមរៈអត់ឡើងជ្រៀងឯណាអរខេមរៈបងប្អូនយើងខេមរៈពេលដែលមកដល់សង្វៀនថ្នាល់គុនខ្មែរគេមានក្តីសង្ឃឹមច្រើនមែនទែនទៅលើខេមរៈដែលសារតាការប្រកួតរបស់គាត់មែនទែនបត់ពិសោធន៍ច្រើននៅតាមបណ្ដាសង្វៀនប្រហែលប្រកួតដែរខេមរៈ25ឈ្នះប្រហែលចាញ់ចាញ់2ចាញ់12ចាញ់12ចុះស្មើស្មើម្ដងដួលគូប្រកួតត្រឡប់ចាំត្រឡប់ហើយ8 9ដង8 9ដងហ្នឹងហេ8 9ដងហ្នឹងទៀតបាទកំណត់ត្រាទាំងអស់ត្រូវកាត់ទុកអាហ្នឹងពេលយើងឡើងទៅទៀតគេត្រូវទៅសួរហើយបាទមិនដែរខេមរៈពីប្រកួតកន្លងមកប្រកួតមួយណាដែលតាមតឹងជាងគេគាត់ជុំទី2ជុំទី2ដែរមិនដែរបានតាមតឹងគាត់ប្រាក់ស៊ីនីគាត់រៀងស៊ូហឺតែឡើយមកប៉ះពេជ្រសំពៅស៊ូសិនអ្នកស៊ូដូចគ្នាអ្នកហ៊ានប្របាក់ឯងមើលទៅអ
ធម្មតាប៉ះអ្នកណាក៏ធម្មតាដែរប៉ុន្តែស្រឡាញ់មើលឃើញពេញសំពើក្បាច់គាត់ស្រឡាញ់ស្រឡាញ់មើលពេញចិត្តយើងឯងក្នុងការប្រកួតទេមើលពេញចិត្តចិត្តហ្នឹងមិនដែរពេញសំពើកលាគេប្រភេទហ្នឹងគាត់កលាកបុកបុកហើយចូលចិត្តចូលចិត្តក្នុងស្លុបអាចិរិតចូលចិត្តហ្នឹងមានបានគិតទុកមុនអត់ក្នុងចំណោមបៃកភិបទាំង3រូបមានបិសំពៅមានសៀវឡាហើយនឹងមានវិរៈគិតមានបានគិតទុកថាចង់ជួបអ្នកណានៅវិរៈកណ្ដាលអីព្រោះនេះហ្នឹងបាទខ្ញុំ4អ្នកហ្នឹងចាប់ឆ្នោតប៉ះណាគេក៏បានបៃអស់បាទបៃទាំងអស់មកចុះសួរមួយមានដឹងអត់មានគេមានដឹងថាគេដាក់ជំនឿចិត្តលើយើងច្រើនក្នុងការប្រកួតនេះរឿងនេះដោយសារតែយើងធ្លាប់មានបំសល់ច្រើនហ្នឹងឃើញទេឃើញចូលមើលមិនឃើញខ្លះខ្លះដែរខ្លះដែរយើងមានជំនឿចិត្តជាងមុនតែមកប្រកួតផ្ទាល់នេះគិតថាដូចគេនិយាយអត់ឬក៏រឿងបាក់យើងខំប្រឹងខ្លួនឯងប្រឹងខ្លួនឯងប្រឹងប្រកួតម៉ូតូលេខ1ខ្សែក្រវ៉ាត់លេខ1មេដៃប្រាក់លេខ2និងលុយ3លានលេខ2ចង់បានម៉ូតូចង់បាន3លានចង់បានម៉ូតូជាងបានម៉ូតូខុសគ្នាតាមម៉ូតូបើយើងប្រៀបធៀបគាត់និយាយ2លានឯហ្នឹងយកម៉ូតូដែរចឹងហ៎មានមើលនៅក្លឹបនេះនៅក្លឹបខែប្រាក់មានឡានប៊ូស្ឡងមួយដែរមានឥឡូវចង់យកម៉ូតូប៊ូស្ឡងចូលមួយទៀតហ៎ចង់ប៉ុន្តែអត់ដឹងតើឆ្លងសំពៅសិនត្រូវឆ្លងសំពៅបានត្រូវឡើងទៅជួបជើងខ្វាំងមួយរូបទៅនៅប្រាក់លេខព្រាត់បាទហើយការប្រកួតបាច់ព្រាត់របស់យើងគឺយើងធ្វើនៅផ្សារទំនើបអូឡាំឆាដដែលទេពួកម៉ែបងអូនជំរាបជូនដំបូងយើងថាធ្វើនៅភូមិដំណាក់ដំរីប៉ុន្តែឥឡូវយើងមានការកែប្រែបន្តិចយើងមកធ្វើនៅផ្សារទំនើបអូឡាំឆាដដែលទេមានអីផ្ដាំទៅពីសំពៅបាទខ្ញុំមានអីផ្ដាំផ្ញើគាត់ផងសាយពូតអស់សមត្ថភាពដូចគ្នាពូវាក់សំខាន់ណាស់អ្នកចាញ់គឺមានលុយ3លានក្នុងដៃអានេះឈ្នះហ្នឹងក៏មានលុយ3លានក្នុងដៃប៉ុន្តែអ្នកចាញ់ក៏ត្រូវប្រគួតតារាលុយ3ដូចគ្នាបាទអញ្ចឹងកុំតតអសង្ឃឹមយ៉ាងណាក៏ព្រឹងអបលទ្ធភាពបាទអរគុណចាស់ព្រះមន្តតានិកជននេះគឺជាបៃកភិបដែលត្រូវប៉ះគ្នាវគ្គពាក់កណ្ដាលតែប្រពភេទទម្ងន់48គីឡូក្រាមប្រគួតដណ្ដើមខ្សែក្រវ៉ាត់ណាល់គុណខ្មែរ Super Fight ហើយនឹងម៉ូតូពី Boost Strong អ្នកខ្លាំងពូកែទើបបានម៉ូតូពី Boost Strong អ្នកខ្លាំងពូកែទើបបានខ្សែក្រវ៉ាត់ពីថ្នាល់គុណខ្មែរ Super Fight យ៉ាងណាយើងរងចាំទស្សនាថ្ងៃស្អែកទាំងអស់គ្នាថាតើរវាងអ្នកទាំង4មានគុណកាមេរ៉ាមានពេជ្រសំពៅមានលឹមសិលាមានរទ្ធិវិរៈអ្នកណាគេនឹងឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ណាល់គុណខ្មែរ Super Fight ប្រភេទគុណ45គីឡូក្រាមរងចាំទស្សនាទាំងអស់គ្នាអរគុណជម្រាបលា